ช่วงกรองคำทุ่มาน่ะอยู่
ងដាំងមកគូឡើងវិញដាំងប៊ូមខ្វៃដាំងដាំងមកគូវិញតាអូទៅកាវាយនោះចូលទៅអូលេខាទៅអូចឹងមើលទូនេះត្រង់ដែរមកបាត់មកបាននេះ4:14 នាទីនេះអត់នួនមានស្រួលទេអាក់ទៅមកគាត់ចំថាមិនដល់លីទេពួកមកពួតដើមស្នាយមកចូលនេះជឿជឿកាន់មកទៀតអត់ទេអស់ហង្គិតចាប់ហ្នឹងយោអីទៅមកចេញមួយមកអត់ចេញបាទទៅទៀតគ្រប់ processing ចេញខ្ញុំពុំទៅប៉ុស្តិ៍ខ្ញុំនេះវាអត់ចេញនៅ posting នេះវាវាជិតពេញមុខហើយលូតមកវិញចេញត្រូវដល់នេះចេញមួយទៅមិន delete ទេតើតែទៅ4មែនហូតបាទតាដល់អារោមែនយើងឬអត់គីហ៎មិនគីតែយ៉ាពីដើមទៅមកដល់ទៅអស់ទៅដូចយូរណាស់តែយ៉ាពីដើមមកដល់ទៅអស់ទៅដូចយ៉ាងណាណាយូរមកដើមអូពីដើមហើយអាចអាពីបីដើមទៅឯងក្នុងត្រាយក្នុងលុយទៅឯងទៀនចិនទៀតណាទៀតអើយអត់ទៅអើយយូរខ្លួនខ្ញុំមួយទៀតមួយទៀតអត់ដល់ទេដល់ណាស់ស្ដងទីជួយក្លងទីមួយទៀតព្រឹបយោអាស្ដាងណាស់ត្រេះទេយោខ្ញុំយោអាស្ដាងនេះដាក់ត្រង់ហងនេះអូទៀតយោទូតើឯណាចូលអត់ណាមកគូហាអឺអូបាទលឺនេះលឺតែគូលតែគូលគូលោខ្លាយខ្លាយមិនឲ្យមីស៊ីរណាឲ្យមីស៊ីអូអាក្រាក្រាអីយ៉ាហើយមិនបិទទឹកដល់ណាបិទទឹកអូតែអត់ដល់ហើយអត់ទេនេះនុកទៅកំប៉ាក់ចូលបានណានៅឡងអេដាក់ក្តារដាក់ក្នុងក្តារណាក្តារមួយដាក់រុញចិត្តបង្កត់ចិត្តបង្កត់រុញបុកនេះកំពុងធ្វើរុញកឹបកឹបជើងគេកងប្រាំបើយើងទីណានោះមកនោះបានណានោះមិនអត់បានបាត់បាត់បាត់អូឆ្លងក្តារបានឆ្លងទឹកអត់បានមិនជឿស្រោបស្រោបហ៎ខ្លងអាកន្លែងយើងបានចាប់រកដាទៅបានខ្លងបានណាខ្លងឯណាណាខ្លងណាខ្លងអាកន្លែងណាគាត់ទៅយករកដាខ្លងខ្លងហូតបានអាអាខ្លងតែដឹងផ្លែផ្លែកាត់ឡាតែដឹងមិនទៅដល់ទូគ្រូអេហោះទៅក្រុមប្រាប់វិញខំខ្លាខ្លាខ្លងទៀតមកដល់ខ្លងវិញមកទៅខ្លងគ្នាមែនទេថាខ្លងយកណានោះអញ្ចឹងឲ្យខ្លងយកវិញមកខ្លងខ្លងទៅមិនទេមិនទេឡងប្រាយទៅយកម៉ាយអាឡងប្រាយឡងឡងនេះក្រុមអាបែងចង់ឡាយអូខ្លាំងហ៎អាសក្រមនោះសែងមកសក្រមនោះតែគោថាសក្រមនោះសែងមកមិនទៀតទៅកន្លាំងនេះព្រៃកាពីរត់ឈើធ្វើម្បានហេនេះមិនអ្នកកាពីព្រៃមែនអាថ្មណាឆន្ទ្រងៀតរត់ថ្ងៃក៏ឃើញត្រងៀតដូចធុញហ្មងសអណាក្រមឯអាសសអណា
ជាប់បលបូអស់ការងារធ្វើបានហឹមស្ទៀបបងបាញ់ហឹមមិនសាច់វែងនំព្រៃដុំដឹងដាក់មកដាក់សិនមកដាក់អស់សិនមកយ៉ាងអស់អស់មកដាក់ណាព្រោះដាក់ស្លែកខ្លៃនោះមិនមានមួយទេញោមខ្លៃយើងនេះញោមប្រកដាក់ញោមអាខ្លៃខ្លៃដាក់ចម្រោះមកញោមដាក់ដាក់ដាក់ច្រឡោះប្រហោងប្រហោងមកដាក់ខ្លៃខ្លៃនេះគឺសកម្មភាពច្រោះក្តារខ្នងក្តារបិទទឹកទឹកអូញោមញាតពំវែប្រពន្ធទឹកអូអូនេះឲ្យទៅខ្នោះកាយនៅខ្នោះអូចេញនៅខ្នោះវិញបើដើម្បីជិះវៀងលិចទីស្នាក់ការអីចឹងទៅឬក៏ប្រពន្ធធិរសាសរបស់បងគ្រូប៊ុនសលួតតាទីចង់លោដានចាក់តាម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 អត់ចង់ទៅបោខ្មៅចោះនឹងអានឹងសុំខ្មៅនឹងប្រហែលទឹកបានមករួចទេដល់តែអញ្ចឹងតោះថានេះទឹកទៅបោខ្មៅនេះអត់ទឹកយកដែរមិនចោះហាទៅជិនដៃដល់នេះបើមិនវិញដាក់វិញឆ្នាំនេះដល់ទៅអេអត់ទៅបានអត់តាមទេគេបាត់ស្រីរួចតែទៅតោះមកបាត់អត់តាមទៅសកាទេតែជិះលិចទៅលើហូទៅក៏ច្រោះកាសទេអត់ទេដាក់បាំងដាំងកស៊ូទៅនេះអយខ្ញុំណាស់តែចង់ថាដាក់លិចថាទឹកលិចថាដីអាទឹកក៏យើងអត់មកយើងអត់ហូទៅទៀតដែរហើយដីវាដីទៅតាមទឹកហើយច្រោះតែយកតង់សវិញតង់សໄວពីក្រមលឹងលឺໄວគូលតង់សយើងខ្វះទេអានេះក្រៅដាក់ទឹកទៅលើមកទៅលើមកទីតែ2គីឡូឡាគីឡូទីពេបាក់ទៅវាខ្ញុំខំក្លែងណាត្រង់ខ្ញុំអត់មើលត្រង់តង់សនោះឡើងចេះតែបងដាក់មកបាត់ភ្លើងបាត់ហើយដាក់ដៃទៅទៅពេដាក់ដៃពឹបមកចេញមកអើយច្រោះកាគេទឹកចេញហេនេះអីច្រោះកាយដៃពីនេះមកដល់នេះកាយដៃនោះដល់នេះយើងថាដល់បងហាប់ថាដល់ឃើញបានយូតងមកមិនសូវបានលូតធ្វើកាច្រើនដងយូតងមកដល់មិនច្រើនដងខ្ញុំច្រើនដងនេះចុះនេះនេះច្រើនដងចាប់ចុះនេះខ្ញុំចុះមកនេះបាក់ទីហេច្រោះចេះនេះអានេះដៃនេះអានេះបាញ់ញ៉ៃទៅនោះមានត្រូវតាតោណែនេះតែឡាធ្វើដល់អានោះមិនបានធានាបើថាមិនធ្វើត្រូវតាតោបាទត្រូវតាតោឯងវាត្រូវតាតោអត់មានតោទេហេរ៉ូអីមកថាទៅធ្វើយើងធ្វើឲ្យវាជាប់បាទបើថាយើងមិនធ្វើដល់ពេលទឹកមកលោអានេះជាតោធ្វើឲ្យយើងវិញមីនោះមើលមកដាក់តោក្រមោពីមោះទៅទៅបាទនោះដាក់នេះទៅស្រួលតោមកយើងតាំងដាក់ទៀមតាមណោះនេះតើវាយនេះចូលទៅមិនទៅនេះអរិយយកចៃយកបានអរិយនេះស្អាតហើយខ្ញុំទុកនោះហើយទើអីទេវាអាស្មាស្លាញ់នេះយកវាចុះទេតែវាមិនកាត់ចេញទេតែវាអត់បានវាគេវាមិនត្រូវកាត់ផងស្លាញ់ផងវាដោមវាស្លាញ់នេះទៅបើថា